រាប់អ្នកតំីដែលល្អជាងបងចុងធ្វើសងសាស្រឡាញ់គ្នារហូតចុងធ្វើសងសាដែលនឹងគ្នាជានិច្ចធ្លាប់មានពីនាងមិនចង់ឲ្យនាងភ្លេចពេលដូចទំតិចព្រោះយើងចង់ឲ្យបងសុំទោសបងពិតជាមិនអាចកុហកអូនថាបងនៅតែស្រឡាញ់អូននោះទេបងសុំទោស